នេះខាងលើបាទនេះ solo បាទអានេះ bass solo bass solo អានេះ mid បាទនេះការបើកពី mixer យើងបើកចឹងហ្នឹងណាគេអត់បើក bass ពីខាងនេះខ្លាំងទេបាទបាទប៉ុណ្្នឹងចុះឲ្យបងប្អូនត្រូវការ solo ក៏ក៏ក៏យើងលក់ដែរណាហើយ solo ខ្ញុំបងប្អូនមកដឹងស្រាប់ហើយយើងវាយមាន4ខ្នាតត្រឹមត្រូវអញ្ចឹងណាមិនមែនចេះតែយើងធ្វើទេបាទបាទប៉ុណ្្នឹងចុះសួស្តីបងប្អូនបាទក្នុងបណ្ដាញសង្គមបាទ Facebook បាទរង្វាន់ណាស់បងប្អូនអើយមកចិត្តនេះបាទมันមានពេលធ្វើវីដេអូបងប្អូនគាត់ចាសនំពោថាបងជួយធ្វើវីដេអូឲ្យមើលផងពីការប្រើបាទថ្ងៃនេះខ្ញុំចែករំលែកបាទចំណេះដឹងបន្តិចបន្តួចដែលខ្ញុំមានណាដែលខ្ញុំអាចថាចេះបន្តិចបន្តួចបាទមិនជាបកកែទេប៉ុន្តែណែនាំឲ្យបងប្អូនអ្នកដែលចាក់ bass ចាក់ហើយចេញមកឲ្យមានសម្លេងបរោះណាបាទឲ្យសម្លេងចេញមកវាបរោះបាទអញ្ចឹងដើម្បីឲ្យសម្លេងចេញមកបរោះជាទូទៅបងប្អូនបាទនេះខ្ញុំខ្ញុំបញ្យល់ពីផ្នែកខាងចាក់សិនជាទូទៅគឺយើងចាក់បាទនេះ mixer បាទនេះខាង bass mixer គេអត់បើកខ្លាំងទេបងបើកតែប៉ុណ្្នឹងឬក៏មួយត្រេប៉ុណ្ណេះបងប្អូនខ្លះលេងតែប៉ុណ្ណេះចាក់ bass ដល់អញ្ចឹង solo ក៏វល់ bass ក៏វល់ដែរមូលហេតុ pre វាខ្លាំងអាពីនេះទៅខ្លាំងទៀតវល់ដែរតើយើងចេះស្ដាប់អញ្ចឹងណាអញ្ចឹងបាទ volume នេះ volume low នេះ low នេះយើងបើកតែប៉ុណ្ណេះបើសិនបើយើងខ្សោយធុងយើងអត់សូវចេញមែនបើថាធុងយើងអត់សូវចេញសោះពាក់កដាបើធុងខ្ញុំប៉ុណ្ណេះអីហ្នឹងបានហើយបាទធុងសាប់ប៉ុណ្ណឹងគឺចង់ខ្លាំងពេកផងហើយជាទូទៅ solo នេះពាក់កដាល mid នេះយើងអាចនឹងបន្ថយបន្តិចឬក៏លើសពាក់កដាលបន្តិចឬក៏ពាក់កដាលទៅទៅតាមអីវ៉ាន់បងប្អូនពួកអត់ទីងអាហ្នឹងនៅលើការទប់កងដងរបស់បងប្អូនបងប្អូនខ្លះក៏ទប់រេស្តង់ខ្ពស់បងប្អូនខ្លះក៏ទប់កងដងលេខតូចលេខធំអញ្ចឹងណាបាទនេះ mixer Yamaha នេះបាទនេះយើង channel យើងចាក់ឥឡូវយើងបើកសំឡេងអឥឡូវយើងមើលតិចទៀតបាទនេះបងប្អូនណាបងប្អូនតែឆ្ងល់ហើយបងប្អូនដែលគាត់ឆ្ងល់បាទសូមមេត្តាជួយមើលវីដេអូតិចទៅបាទសាទវីដេអូខ្ញុំធ្វើច្រើនអធិស្ឋានបាទមិនមែនខឹងគាត់ទេយើងធ្វើច្រើនហើយបញ្យល់ហើយបងប្អូនគាត់នៅតែឆ្ងល់បាទបាញ់វីដេអូឲ្យមើលហើយនៅតែឆ្ងល់ហើយ analog យើងស្រួលមើលនឹងមើលឃើញនឹងមិនពិបាកអីបាទនេះនេះពី mixer បាទចេញពី mixer មកមកចូល pre បាទនេះ pre ហ្នឹង4រន្ធហ្នឹងចូលមួយណាក៏បានដែរបាទចូលមួយណាក៏បានដែរ4រន្ធណាបងប្អូនបញ្ជាក់4រន្ធហ្នឹងចូលមួយណាក៏បានដែរបាទបើអត់លឺទេយើងកាច់កុងតាក់នេះបាទបាទហើយមួយទៀតអានេះច្រក pre out អានេះរួមនេះ pre out នេះយើងអត់បាច់ប្រើហើយនេះច្រក4នេះនេះនេះពីរនេះ output នេះណា out នេះបានន័យថាច្រកចេញ solo បងប្អូនដោតមួយណាក៏បាននេះនេះនេះបាទហើយអានេះ sub បាទនេះ sub sub 4រន្ធបងប្អូនដោតមួយណាក៏បាននេះខ្ញុំដោតសង់ណាឥឡូវយើងមកស្ដាប់សំឡេងទាំងអស់គ្នាហ្នឹងអានេះខ្ញុំបញ្យល់ពីការចាក់ឲ្យសំឡេងវាលឺស្អាតកុំឲ្យចិត្តតែចាក់ណាចិត្តតែចាក់ចិត្តតែបានណាវាបាទឥឡូវយើងចាក់សំឡេងទាំងអស់គ្នាបាទនេះខ្ញុំដាក់ solo មួយធុង solo មួយធុងទេបាទនេះយើង update បន្តិចបងប្អូនណាសំឡេងវាខាងច្រក solo វាពីមុនច្បាស់ហើយប៉ុន្តែឥឡូវរត់តែច្បាស់ជាងមុនទៀតអញ្ចឹងសំឡេងណា យាយទៅច្រក solo បងប្អូនបាទខ្ញុំហ៊ាននិយាយថាបើយើងប្រៀបជាមួយផ្នែក digital យើងវាអាចថា មិនស៊ីគ្នាអាម៉ានោះគាត់ណាផោះយើងអត់សេរីញ៉ៃញ៉ៃយើងសេរីតា4ហ្នឹងស្រួលអញ្ចឹងណា digital វាត្រូវការប្រើ graphic ច្រើនអាហ្នឹងវាជារឿងផ្សេងអញ្ចឹងណាបើណា pre យើងដឹង analog វាកាច analog ដឹងអាកាចហើយបងប្អូនដឹងហើយស្រាប់ហើយ pre បាទហ្នឹង analog ដាក់មកដឹងអាកាចហើយ analog ប្រៀបដូចឡានលេខដៃអញ្ចឹងបាទ digital ប្រៀបដូចឡានលេខ auto អញ្ចឹងអញ្ចឹងណាបាទអានេះខ្ញុំអានេះខ្ញុំអឺខ្ញុំកាត់ឡូសឹងច្រើនហ្នឹងកាត់ឡូហ្នឹងហើយអត់ឲ្យចូល solo ពីមុនក៏ចូលដែរបាសប៉ុន្តែគាត់ថាបងប្អូនខ្លះក៏ចង់ឲ្យស្រឡះជាងហ្នឹងយើងអាច update បន្តទៀតហ្នឹងហើយបាទនេះគ្រប់គ្រង solo អានេះបាស solo mid solo high solo volume បាទអានេះ volume រួម master all បងប្អូនអាចបើកប៉ុណ្្នឹងមកហើយអានេះ level sub ណា level sub អានេះផ្នែក sub បាទផ្នែក sub បងប្អូនបើកប៉ុណ្្នឹងមកហើយអានេះបើកពាក្យកដាលបាទនេះនេះបើកពាក្យកដាលអានេះបាត់ទៅបាត់វាចោលអានេះបងប្អូនប្រហើមបន្តិចក៏បានដែរអានេះគ្រប់គ្រងចិនផ្នែកខាង sub បាទចិនខាងនេះខាង sub នេះបាទឥឡូវយើងបើកប៉ុណ្្នឹងទៅនេះបាទនេះយើងទឿនបើកនេះយើងបើក solo សិនហើយអានេះបងប្អូនតែឆ្ងល់បងអានេះយើងបើកខ្លាំងពេលខ្លះមិនបានងឺពេលខ្លះមិនអាហ្នឹងបងប្អូនចេះសារទី1ពេលខ្លះភ្លើងវាអត់គ្រប់អាហ្នឹងទី1ទី2ដែលវាអាចភ្លើងលើសបាទហើយទី3នេះមកពីបងប្អូនបើកខ្លាំងពេកបាទបើកដល់ប៉ុណ្ណេះពេកអត់កើតទេអត់ត្រូវរឿងទេបាទគេបើកតែប៉ុណ្ណេះបងប្អូនគេបើកតែប៉ុណ្ណេះបាទឬក៏ងើយបន្តិចបាទប៉ុណ្្នឹងឯងបើថាវាឬវាមានបញ្ហាសំឡេងមិនយើងបន្ថយតិចទៅនឹងឧទាហរណ៍ដែរបើខ្ញុំស្ងាត់ឈឹងអត់មានអីទេប៉ុន្តែនោះវាអាស្រ័យលើទីតាំងបងប្អូនវាពិបាកថាដែរខ្ញុំធ្លាប់ជួបដែរអញ្ចឹងណាហើយបន្ទាប់មកនេះបងប្អូនគេមកបើកនេះនេះគេបើកពាក្យកដាលមកហើយបើសិន master មិញគេអត់បើកនេះខ្លាំងទេគេអត់បើកនេះខ្លាំងទេនេះគេបើកនេះបើកនេះបើកនេះខ្លាំងហើយបើយើងចង់អុកបាសខ្លាំងយើងបើកនេះមកភឹងភឹងភឹងហ៎បើកនេះបាទបើកនេះខ្លាំងមកហ្នឹងហើយអា volume នេះ volume រួមវាបើសិនតែយើងគិតថាស្ទើមូវាបន្តិចក៏បានអាហ្នឹងបើកមកបើកទាំងអស់ទាំង solo ទាំង sub ហ្នឹងអញ្ចឹងណាបាទនេះ បាទហើយអានេះផ្ញើជូនបងប្អូននៅតាមខេត្តបាទទៅខាងកំពង់ចាមកំពង់ធំណាបាទគាត់បានកំងគាត់ថាខុសគ្នាត្រង់បងប្អូននោះគាត់កំងដែលចង់បាន option indoor outdoor អញ្ចឹងណាបាទក្នុងក្រៅប្រើកុងតាក់ពីរបងប្អូនមួយទៀតគាត់លេងបែបប្រយុទ្ធសុទ្ធអាហ្នឹងក៏យើងដាក់អញ្ចឹងណាបាទឥឡូវយើងមកមើលដូរខាង sub វិញណាបងប្អូនបាទដូរខាង sub វិញបាទនេះយើងដកខាងសង់ហើយបាទនេះសង់4នេះបាទនេះយើងដោតខាង sub បាទនឹងឲ្យដោតខាង sub មកបាទឥឡូវយើងចាក់ខាង sub បាទយើងបើកខាង sub មកបាទលីង sub ឥឡូវយើងមុនបើកយើងបិទនេះបន្តិចសិនបាទបើក level ដែល sub ទៀតយើងបើកមកបាទនេះបាទអានេះអានេះយើងបើកឲ្យ solo solo ចូលអឺបាទនេះឆ្លេងជាងចូល sub ហ៎ហេហេបាទបើយើងគិតថាមិនចង់ឲ្យ sub ចូលជ្រៀងបាត់វាមកហេបាទនេះអានេះស្រាប់ sub ធ្ងន់ស្រាលយើងចិនឲ្យស្ងាប់ធ្ងន់ស្រាលនេះបាទ sub ធ្ងន់ស្រាលបាទអានេះយើងកាច់កុងតាក់ចុះក្រោមសលេងជ្រៀងឬខ្លាំងក្នុងក្នុងក្នុង sub ណាបាទអញ្ចឹងយើងដើម្បីយើងយើងចង់ឲ្យវាលឺ sub វិញយើងកាច់ឡើងបាទនេះហ៎បាទហើយបើសិនជាយើងចង់ឲ្យវាដែលសំឡេងហ្នឹងវាដែលដែលសទន់យ៉ាងហ្នឹងទៀតយើងយើងបិទកុងតាក់នេះយើងបើកកុងតាក់មកបាទបាទបាទសារខ្ញុំអត់បានដាក់ sub ខ្ញុំដាក់ solo បាទនេះដាក់ solo ហ្នឹងហើយបងប្អូនបាទហើយប៉ុណ្ណឹងបាទហើយមួយទៀតបាទខ្ញុំភ្លេចប្រាប់មិញបាទមួយទៀតខ្ញុំខ្ញុំដោតម្ដងទៀតបាទខ្ញុំដោតចូលខាង solo វិញបាទខាង solo វិញយើងដោតចក solo បាទនេះខ្ញុំភ្លេចប្រាប់ទៅនឹងមួយបាទអញ្ចឹងដោតឲ្យវិធីប្រើប្រើដូចតែគ្នាមុនពីរនេះប្រើដូចតែគ្នាទេអត់ខុសគ្នាទេអញ្ចឹងណាបាទឥឡូវយើងដើរយើងបើក solo វិញមកបាទនេះយើងបើក solo បាទនេះអឺ បាទ ញ្ចឹងបញ្ជាក់បងប្អូនបន្តិចដែរនេះ ព្រះសូរិយាជ្រៀងជ្រេទុនទីទៅហា បើបងប្អូនបើកមកគិតថាបើកឧទាហរណ៍ថាបើកអា ចុះមក នេះបើកប៉ុណ្ណេះ អើរុក្ខជាតិព្រងព្រាតលើផា គិតថាវាលឺស្ទើឧទាហរណ៍ឧទាហរណ៍យើងបើកប៉ុណ្ណេះ ក៏ បើកឬក៏បើកមកកប់នេះបើកមកកប់ហើយវាលឺស្ទើទៀត ក្រង នេះយើងបើកនេះ ដែនអាកាសក៏ផ្លាស់ជាទ្វីបង កាច់កងតាក់នេះឡើងលើកាច់កងតាក់ឡើងលើនេះកងតាក់ super solo ពេលដែលយើងសំភ្លីយើងខ្សោយយើងកាច់ឡើងលើមកភ្លីខាង solo បើកវាមក ពេលនេះហើយដែលរៀមត្រូវឃ្លាតពីមុំសូយ៉ាបាំងភ្នំស្នេហ៍ខ្ញុំឥតងាយអោពេលទីវាវសាវសានគ្មានដានជាប់លោកី បងប្អូនបាត់មកធម្មតាបាទបាត់មកដល់មកដើរទេបាទ ចិនអ្វីដាច់លែគ្មានប្រណីផ្ដាច់និស័យស្នេហ៍កម្មអ្វីឡើយជួបហើយប្រែជានេះ បាទប៉ុណ្្នឹងចុះបងប្អូននេះការប្រើប៉ុណ្្នឹងបាទខ្លីៗប៉ុណ្្នឹងបងប្អូនមើលបាទនេះអញ្ចឹងខ្ញុំសេរីវលីមសារថ្មីបញ្យលចុងក្រោយបាទនេះប្រេយើងចិនសាប់ប៉ុណ្្នឹងអានេះពាក្យកដាលអានេះសម្រាប់ធុងលាតយើងបើកបន្តិចមកបើសម្រាប់ធុងបិទមុខមិនបាច់បើកទេបិទវាចោលទាំងពីរនេះបញ្ជាក់សម្រាប់ធុងបិទមុខបិទវាចោលសម្រាប់ធុងលាតបើកវាបន្តិចមកហើយអានេះបាសយើងធ្ងន់ស្រាលនេះ level សាប់បងប្អូនតាមបងប្អូនបើកបងប្អូនបើកអឺពាក្យកដាល ហ្នឹងហើយឬក៏លើសហ្នឹងទៅតាមអារម្មណ៍ហ្នឹងបាទនេះយើងបើកនេះបងប្អូនមើលត្រេនេះបើកតែត្រេតនេះឬក៏ប៉ុណ្ណេះវាអត់បើកខ្លាំងទេសល់ប្រហែលគេជន់អានេះបាទគេជន់នេះឲ្យខ្លាំងហើយក៏បើកនេះឲ្យខ្លាំងមកជន់នេះឲ្យខ្លាំងមកបាទអាហ្នឹងតាមអារម្មណ៍ហើយតាកតួនឹងបភ្លីវិញបាទបងប្អូនប្រើភ្លី CA បងប្អូនបើកលេខ3លេខ4ឬក៏លេខ5ទៅតាមភ្លីតូចបើភ្លីតូចបើកពាក្យកណ្ដាលភ្លីធំបើកលេខ4អញ្ចឹងទៅណា ហើយបងប្អូនប្រើភ្លីព្រីតបើកតាមនឹងជួនកាលបងប្អូនគាត់យួរតតិចគាត់យួរតប្រើគាត់បើកយេបើកមកកប់អញ្ចឹងបងប្អូនបើយើងប្រើអញ្ចឹងបានតែយើងប្រើបានតែ digital ទេបាទ analog គេប្រើផ្សេងអញ្ចឹងណាហើយតិចនៃការបើកអបឲ្យអស់ហ្នឹងគេបើកផ្សេងមិនមានរបៀបបបច្រើនណានិយាយទៅมันអាចរាយរាប់ឲ្យអស់ទេបាទហ្នឹងហើយប៉ុន្តែគាត់ថាអីវ៉ាន់វាខុសៗគ្នាយើងការប្រើវាអាចខុសគ្នាបន្តិចបន្តិចអញ្ចឹងបងប្អូនផ្សំខ្លួនឯងថែមណាបងប្អូនមើលនេះតម្រូវអាក្រោមនេះបាទនេះ មើលបាទប៉ុណ្្នឹងឯងបងប្អូនមិនច្បាស់ទៀតមិនដឹងធ្វើម៉េចទេ បាទអរគុណបាទនេះយើងបើកសាប់បងប្អូនបើកសាប់បាទសាប់យើងបើកពលិបប៉ុណ្្នឹងអានេះបញ្ជាក់តិចបើបងប្អូនចង់ឲ្យវារៀងម៉ាត់បន្តិចបាទអញ្ចេះវាអត់អូសទេសាឡេអត់អូសអត់អូសខ្លាំងទេដល់ប៉ុណ្ណេះអូសនេះអូងឺតវែងហេញឿនេះងឺតមកបើបងនេះដង្ហើមខ្លីអត់ងឺតខ្លាំងទេអត់ញឿខ្លាំងមកនេះញឿងឺតអញ្ចឹងណា បាទសំឡេងនេះបងប្អូនយើងមើលបាទនេះយើងបើកប៉ុណ្ណឹងពាក្យកដាលនេះពាក្យកដាលនេះបិទវាក៏បានបើកក៏បានបិទទៅនេះបាសស្ងួនស្រាលនេះប៉ុណ្ណឹងអានេះអានេះសំឡេងបាទនេះបាទនេះយើងបើកបើបងប្អូនមិនចង់ឲ្យញឿទេបងប្អូនប៉ុណ្ណេះមកបាទនឹងវាអត់ខុលទេបងប្អូនបើកប៉ុណ្ណេះវាខុលសំឡេងវាធំបាទហើយបងប្អូនចង់ឲ្យបុកទ្រូងរឹងមកនេះជាទូទៅងាកមកខាងខាងនេះងាកមកខាងនេះបុកទ្រូងងាកមកនេះញឿខ្លាំងសាច់បាសវារត់ទៅឆ្ងាយអញ្ចឹងហេមើល អើជាមួយខ្ញុំឲ្យតែមើលអ្នកគ្នាខ្ញុំដាក់តាមមួយគ្រាប់ខ្ញុំដាក់តាម21មួយគ្រាប់ឯណាដាក់តាមមួយធុងឯហ្នឹងដាក់មួយធុងបាទអាហ្នឹងយើងដាក់សលេងបែបអូសសលេងបែបថើតអកកដងសទួនអញ្ចឹងណាណាឥឡូវយើងចង់បែបបុក បាទយើងតាមមកទៀតបុកហើយខ្ញុំដាក់តែមួយគ្រាប់ឯងសាប់បាទបើកតិចតិចដែរ Ampli switching បាទអានេះ chip បាទទេបាទកម្លាំងបងកម្លាំងបាទនេះខ្ញុំដាក់ឲ្យ page switching ampli តូចមួយហ៎ ampli តូចមួយណាបាទប៉ុណ្ណឹងបងប្អូនអាចយល់ណាការសេរីដូចគ្នាមុនសេរីដូចគ្នាហ៎បាទហើយពេលយើងបាត់មកហេស្ងាត់ឈឹងមានលឺអីទេបាទហ្នឹងហើយប៉ុណ្ណឹងចុះដូចអត់ទេចង់បញ្ជាក់ថាបាត់ទៅស្ងាត់ឈឹងបងប្អូនខ្លះបាត់ទៅអាចលឺងើកនឹងឧបករណ៍គាត់ទេបាទទាក់ទងនឹងប្រេអត់ទេបាទអត់ទេ